Và sự đây là này chụp này mà can Merin thì đọc bằng bài cứ dynamic modeling cứ phí ní hay dương chăm mới tới cứ khơi tha thôi cả dương bàn mới nè develop từ can dynamic model nó can video muốn nâng cứ dương bài nhầm an tới cứ miền creating dynamic diagram đòi preparing no interaction diagram ដែលវាមានដូចជា sequential sequence diagram ជាមួយនឹង collaboration diagram ហើយយើងក៏បានធ្វើការ identify នៅ event រវាង object ជាមួយនឹងហ្នឹងដែរហើយឥឡូវយើងមួយទៀតគឺធ្វើការ building នៅ state diagram ម្ដង the concept of state ជាមួយនឹង event diagram យើងមើលទៅគឺឃើញថា concept ពីរហ្នឹងនៃ state ជាមួយនឹង event ហ្នឹងគឺ complementary ដោយសារតែ state of a system ហ្នឹងគឺអាចធ្វើការ change ដោយ event ដែលវា affect ទៅកាន់ system ហ្នឹងហើយ particular state វា reachដោយសារតែ occurrence of one or more series of the events ហើយ the behavior នៃ system នៃការដែលវា respond ទៅកាន់ event ហ្នឹងគឺយើងអាចធ្វើការ determine ដោយ state of system បាទឧទាហរណ៍គឺ state of bank account ហ្នឹងគឺត្រូវបាន given ដោយ its balance អាហ្នឹងយើងឃើញណារវាង state ជាមួយនឹង event បាទគឺដូចជាការ deposit ឬក៏ withdraw នៃ event ហ្នឹងគឺវាអាចធ្វើការ alter ទៅដល់ការផ្លាស់ប្ដូរទៅដល់ balance បើសិនជា balance ហ្នឹងគឺ is in credit ហើយ particular balance ហ្នឹងគឺវា achieve ដោយ series of event គឺមាន event ផ្សេងៗគ្នាចំពោះ balance ហ្នឹងណាហើយ withdrawal event ហ្នឹងគឺវាអត់អាចធ្វើការ alter នៅ balance ទេបើសិនជា account balance ហ្នឹងគឺតិចពេកបាទហ្នឹងគឺយើងអត់អាចធ្វើការដកលុយបានទេហើយហ្នឹងហើយអាហ្នឹងគឺជាលក្ខណៈ state ជាមួយនឹង event ណាដែលគេនិយាយថាវាគឺ complementary ហ្នឹងគឺវាមានជាប់តាក់ទងគ្នាណាបាទហើយ event យើងមើលទៅ definition របស់វាគឺ event ហ្នឹងវាគឺជា something ដែលវា happen associated នៅក្នុងជាមួយនឹង system ហ្នឹងនៅក្នុងពេលមួយហើយ it is close to philosophical definition ចេញពីបាទលោកនេះគឺលោក Mercury ហើយ purpose ហ្នឹងគឺ purpose របស់ event ហ្នឹងគឺធ្វើការ capture នៅ concept នៃរបស់មួយដែលវា happening ជាលក្ខណៈបាទ punctuating the flow of time គឺ event ហ្នឹងដូចថាវាចប់ពីមួយទៅមួយអញ្ចឹងណាបាទហើយ explanation ហ្នឹងគឺ event ហ្នឹងវា separate the flow of time into before ឬក៏ after ហើយ it may carry a message to ឬក៏ from a system ហើយ event ជាមួយនឹង their message ហ្នឹងគឺអាចធ្វើការ ignore ដោយ system បានឧទាហរណ៍ថា clock tick បាទគឺតនិចនាការហើយ hitter ចាប់ផ្ដើម start ហើយធ្វើការ receive mail ឬក៏ striking អីជាដើមនេះ state គឺ object បាទ object គឺវា container data ដែលផ្ទុកនៅក្នុង variable ហើយវា take on different value from time to time គឺអាចមាន different value some ឬក៏ all of this data គឺវាធ្វើការ determine what the object will do in response to a future event បាទគឺ data ហ្នឹងបាទ what the object will do in response to the future event ហើយបើ data ហ្នឹងគឺថាអាចធ្វើឲ្យ future behavior វា differ ចេញចំពោះការ respond ទៅកាន់ the same sequence of event គឺត្រូវបានហៅថាវាគឺជា state នៃ object បាទវាអាចផ្លាស់ប្ដូរខុសគ្នាណាចំពោះ future behavior ហើយ in a finite object គឺយើង there can be a finite number of states ហើយដូច្នេះហើយ given បាទ arbitrary នៃ sequence of object ហ្នឹងយើងអាចធ្វើការ visit state ដែលវាបានធ្វើការកើតឡើងហើយពីមុនហ្នឹងបាទគឺកន្លែងពាក្យថា finite ហ្នឹងវាគឺជា limited number ណាបាទ limited number of stage ហើយដែល given នៅ arbitrary ហ្នឹង sequence នៃ event ដែល event ហ្នឹងគឺផ្លាស់ប្ដូរជាលក្ខណៈ sequence ហើយយើងមើលទៅ state diagram គឺ model dynamic model
ជាលក្ខណៈ state diagram ម្ដងហើយ represent នៅ time ជាមួយនឹង sequence នៃ event ហើយ event ជាមួយនឹង stage ហើយជាមួយនឹង control ហើយ dynamic model ហ្នឹងគឺអាចធ្វើការ represent នៅក្នុង state diagram ហ្នឹងបានដោយ state diagram ហ្នឹងវាធ្វើការបង្ហាញចេញជា event ដោយ object ហ្នឹងគឺអាចធ្វើការ detect throughout its lifetime ហើយវាធ្វើការ respond ទៅកាន់ event ទាំងអស់នោះគឺ stage 1គឺយើងឃើញថា stage 1គឺវាមាននៅ do activity មាននៅ entry ហើយនេះគឺ action 2ហើយ exit ហ្នឹង action 3 event ហ្នឹង action 4ហើយ action 1ហ្នឹងគឺមាននៅ attribute 1 condition ហើយមាននៅ action ហើយបន្តមកទៀតនេះគឺ event 2អីចឹងទៅហើយនេះគឺ object ហើយនេះ state 2បើយើងចាំមើលបន្ថែមទៀតគឺនេះគឺយើងឃើញមាននៅដូចគ្នាខាងដើមមិញហ្នឹងហើយគេមានការបកស្រាយនៅផ្នែកខាងក្រោមនេះ state ហ្នឹងគឺវា represent ដោយ rounded rectangle បាទគឺលក្ខណៈមូលណាអាហ្នឹងគឺបញ្ជាក់ដោយ state បាទ state diagram ហើយវា label with a name ដូចថា state 1 in the diagram with the activity ជាមួយនឹង action បាទនេះគឺ activity ហើយនេះគឺ action ហើយបើ state transition វិញគឺ represent ដោយ arrow នេះបាទ between states ហើយ it is label ជាមួយនឹង the event but event that causes the transition បាទគឺ event នេះគឺ event ហើយមាននៅ attributes គឺ associated ជាមួយនឹង event បាទគឺអានេះ attribute ដែលវាគេនិយាយថា optional ហើយបើ condition which the transition only if true បាទមាន condition វាទៀតហើយនៅក្នុងនេះគឺសញ្ញា slash action នេះដែលវាធ្វើការ perform ជាលក្ខណៈដូចថា in response វាឆ្លើយតបទៅកាន់ event ហ្នឹងណាហើយ the notation also allow for new event to be generated បាទគឺ allow អនុញ្ញាតឲ្យ new event ហ្នឹងបង្កើតឡើងថ្មីទៀតហើយ send to other objects បានបាទហើយ the class of object ហ្នឹងធ្វើការ handle code to handle the event ឬក៏ជា message ហ្នឹងបាទវា handle code ហើយនេះគឺ example គឺយើងឃើញហើយមាននៅ state 1 state 2ហើយនេះគឺយើងឃើញ coin receive ដែលវាជា event ហើយនេះគឺជា coin វា attribute ហើយនេះគឺជា condition បើសិនជា coin នឹង valid ហើយចុងក្រោយនេះគឺជា action អញ្ចឹង valid អីហើយអញ្ចឹង coin box គឺថា hold វាធ្វើការ hold នៅ coin ហ្នឹងហើយនៅក្នុងនោះគឺមាននៅការ initialize នៅ value នេះគឺមាននៅ totalizer បាទនេះគឺ coin box គឺធ្វើការ hold នៅ coin ហើយនេះគឺ coin receiver ទទួលនៅ coin ហ្នឹងហើយមាននៅ set នៅ state នេះគឺ state 2បាទហើយចឹង class state 1គឺ feature របស់វាមាន coin receive ហើយហ្នឹងហើយគឺយើងឃើញគឺ event handler ហើយ do បើសិនជា coin ហ្នឹង valid then we create នៅ totalizer in a slide នៅ coin value ហ្នឹងហើយបន្ទាប់មកយើង hold វា hold នៅ coin ហ្នឹងហើយ coin យើង receive បាទនេះគឺជា pseudocode ណាហើយគេកន្លែងនេះគេនិយាយថា class state 1 ហ្នឹងគឺជា event handler ដែលវា respond ទៅកាន់ event on coin receive បាទវាគឺនេះគឺយើងឃើញហើយវាគឺជា event handler state 1 ហ្នឹងដែលវា respond ទៅកាន់ on coin receive នេះហើយ the body of the code is only execute បើសិនជា coin ហ្នឹង valid បាទបើសិនជា coin ហ្នឹង valid បានវាធ្វើសកម្មភាពទាំងអស់នេះហើយអានេះគ្រាន់តែជា event handler នេះទេបាទអានេះគឺផ្នែកខាងលើយើងមើល example 2គឺ state diagram to detect នៅ sequence AB គឺយើងឃើញថាមាន state 1 state 2ហើយវាមាននៅលក្ខណៈខ្លួនវាដែរនេះហើយ A receive បន្ទាប់មកមាន B receive ហើយ A receive ឬក៏ reject ហើយកន្លែងនេះគឺ B receive ឬក៏ reject ហើយ state diagram to control heater គឺមានដូចជា gas off បើសិនជា off
off ហ្នឹងដោយសារតែ room ហ្នឹងវា hot ហើយកន្លែងនេះ gas on ឬក៏នេះបើក gas មកអាហ្នឹងសម្រាប់ heater ណាហើយនេះគឺយើងឃើញហើយបើសិនជា gas off គឺroom ហ្នឹងវា cold ឬក៏យើងត្រូវតែធ្វើការ turn on នៅ gas ហើយកន្លែងនេះគឺ room hot ហើយយើងធ្វើការ turn off នៅ gas ហ្នឹងហើយបើន័យថា gas ពេលវា off គឺ room ហ្នឹងវា cold អញ្ចឹងណាយើងត្រូវធ្វើការបើកវាហ្នឹងហើយនេះហើយ gas on ឡើយនេះគឺយើងដឹងថា gas ហ្នឹងគឺ cold បានយើងធ្វើការបើក gas ហើយ room នេះវា hot វាគ្រប់គ្រាន់ក្តៅហើយយើងធ្វើការបិទនៅ gas off ហ្នឹងទៅ getting the code method 1ធ្វើការប្រើប្រាស់នៅ variable ហ្នឹងសម្រាប់ធ្វើការ represent state គឺឃើញថានេះ heater control មាន feature វា gas on gas off ហើយ integer ហ្នឹងគឺ unique ហើយ state ហ្នឹងគឺជា integer យើង initialize ហ្នឹងគឺមានដូចជា state gas off ហើយនេះគឺបើសិនជា state ហ្នឹង gas off អញ្ចឹងយើងត្រូវធ្វើការបើកនៅ gas ហ្នឹងហើយនេះគឺជា hero code ហើយបើសិនជា gas ហ្នឹងបើសិនជា on hot អញ្ចឹងបើសិនជា state gas ហ្នឹងគឺកំពុងតែ on យើងបិទវាទៅបើសិនជា room ហ្នឹងវា hot ហើយណាបាទនេះគឺយើងឃើញហើយ code ហើយ getting the code នេះគឺជា method 2យើងធ្វើការប្រើប្រាស់នៅ class to represent the state យើងឃើញថានេះជាលក្ខណៈត្រាងតែម្ដងណាបាទយើងប្រើនៅ class ហ្នឹងបញ្ជាក់ចេញជា state តែម្ដងគឺយើងមើលទៅឃើញថាមាននៅ class heater control គឺយើងមាននៅ state ហើយយើង create នៅ gas off state ហើយយើង set state នេះគឺ state យើង do បាទ state ហើយអាសញ្ញានេះគឺធ្វើការ return បើសិនជាអ្នកទាំងគ្នាបានមើលវីដេអូមុនហើយ on cold បាទ on cold គឺ state ហ្នឹងវា cold hot គឺ state ហ្នឹងបានន័យថាវា hot ហើយនេះយើងមើល state វាយើងធ្វើការ define នៅ state on cold ឬក៏ on hot បាទ is differ ហើយនេះគឺជាលក្ខណៈដូច inheritance អញ្ចឹងដែលវាមាន child class ឬក៏ derived classes ហ្នឹងហើយ gas off អញ្ចឹងបើសិនជា gas ហ្នឹង off ហើយពេលហ្នឹងគឺ room ហ្នឹងកំពុងតែ cold អញ្ចឹងយើងធ្វើការបើក on នៅ heater ហ្នឹងយើងបើក heater ហ្នឹងទៅគឺយើង heater control យើង set gas ហ្នឹងមកទៅជា on ហើយបើសិនជាវា hot វា do nothing បាទបើសិនជា hot ហើយវា do nothing ហើយបើសិនជានេះ gas on គឺ gas off ហ្នឹងគឺបាទនេះគឺ cold គឺឃើញថាយើង fit នៅ gas យើងបើកនៅ gas ហ្នឹងហើយបើសិនជានៅ room ហ្នឹងវា hot ហើយយើង turn off gas ហ្នឹងទៅអាហ្នឹងគឺយើង represent ជាលក្ខណៈប្រើប្រាស់ state ហ្នឹងប្រើប្រាស់នៅ class ហ្នឹងដើម្បី represent នៅ state technique នៅក្នុងការប្រើប្រាស់ឬក៏ក្នុងការគូនៅ state diagram ណាយើង consider one sequence of event at a time ម្ដងមួយបានហើយ take នៅ single sequence ហើយយើងធ្វើការ define នៅ simple state diagram ដែលវាធ្វើការ represent ជាលក្ខណៈ sequence ហើយដល់អញ្ចឹងទៅយើងធ្វើការ build up លក្ខណៈ gradually to complete a description of the required state diagram ហើយ further sequence of event ហ្នឹងគឺអាចនឹងធ្វើការ integrated ជា preliminary state diagram បាទអាហ្នឹងគឺ further sequence នៃ event ណាហើយ individual sequence នៃ event ហ្នឹងគឺអាចធ្វើការ obtain ចេញពី interaction diagram គឺមានដូចជា sequence diagram ឬក៏ collaboration diagram ហើយ the message is arriving at an individual object ហ្នឹងគឺ when arranged in the order in which the object receive them make up such a sequence បាទគឺគេនិយាយហើយគឺថាបើសិនជា message ហ្នឹងវា arrive នៅobject ណាមួយអញ្ចឹងណាហើយនៅពេលដែលយើងធ្វើការរៀបចំ arrange នៅ order ហ្នឹងគឺដែល object ត្រូវបាន receive ហ្នឹងreceive នៅ message ទាំងអស់ហ្នឹងគឺយើង
អាចធ្វើការ make up such a sequence បានហើយបាទ example គឺនេះ select នៅ ticket before paying គឺយើងមាន ticket មាន coin ហ្នឹងហើយហើយ preliminary state diagram សម្រាប់ធ្វើការ ticket សម្រាប់ ticket machine ហ្នឹង preliminary ហ្នឹងគឺវាដូចថាមានកើតឡើងពីមុនមុននឹងអ្វី event មួយផ្សេងទៀតកើតឡើងអញ្ចឹងណាបាទហើយយើងឃើញថាមាននៅ ideal ហើយនេះគឺ ticket តម្លៃប្រមាណហើយកន្លែងនេះគឺ paying for the ticket ហើយយើងមើល coin ហ្នឹងថាតើគ្រប់គ្រាន់អត់ទេបាទយើង check មើលខ្លួនឯងសិនយើង check មើលកន្លែងហ្នឹងសិនហើយបើសិនជាបានមានគ្រាន់coin amount enough បាទគឺយើងធ្វើការ issue នៅ ticket ហើយយើងធ្វើការ change បាទយើងត្រឡប់នឹងទៅកាន់វិញហើយ modify state diagram បាទ summary បាទគឺយើងបានមើលហើយតាក់ទងទៅនឹង state diagram ហើយនេះ summary គឺ these are fairly simple example but more complex one can use the same structure state modeling work best when behavior of a single class is a concern we have implemented a state machine applying to the heater control by using multiple state classes where multiple classes will interact to produce the complex behavior interaction diagrams គឺ generally usually more appropriate ហើយ dynamic behavior ហ្នឹងគឺ maybe capture using the various model ដែលយើងបន្ទាប់មកយើងអាចធ្វើការ map into a code ហើយនេះគឺ reading អញ្ចឹងយើងមើលភាសាទៀតគឺយើងបានមើលទៅលើ dynamic modeling វគ្គភាគ2ហើយ creating the dynamic ដោយលើកនេះគឺយើងមើលទៅលើ state diagram យើងបានមើលហើយទៅលើ sequence diagram ជាមួយនឹង collaboration diagram នេះគឺ concept រវាង state ជាមួយនឹង event ហើយនេះគឺ event state diagram មានរូបរាងអញ្ចឹងបាទនេះគឺ example សម្រាប់យើងឃើញហើយគឺ heater ហើយនេះគឺ code code technique នៃ state diagram drawing example summary អញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺយើងមានតែប៉ុណ្្នឹងទេហើយយើងបានបញ្ចប់នៅមេរៀនតាក់ទងទៅនឹង dynamic modeling ហើយយើងចាំមើលថានៅវីដេអូបន្ទាប់ទៀតគឺមានវីដេអូតាក់ទងទៅនឹងអ្វីទៀតយើងចាំមើលទាំងអស់គ្នាសូមអរគុណចំពោះការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត